ក៏យើងជ្រើសរើសប្រើត្រាក់ទ័រគូបូតា នៅតែជូតបងឯបងឯត្រាក់ទ័រទៅតាំងពីបានត្រាក់ទ័រថ្មីកុំគិតទៅធ្វើការងារអីគិតតែបងឯបងឯហួចបងឯហួច ជំរាបសួរអ៊ីបាទខ្ញុំមកពីខាងក្រុមហ៊ុនគូបូតាប្រចាំខេត្តកំពង់ឆ្នាំងអញ្ចឹងណា បាទខ្ញុំមកត្រួតពិនិត្យត្រាក់ទ័រនេះនឹងប្រាប់ពីរបៀបថែទាំ អូទិញត្រាក់ទ័រហ្នឹងហើយគាត់មកជំនួសដៃជើងវាមិនសូវហត់ធ្វើអីចឹងណា វិញទៅពូទៅណាណា អូយពួកសាវាទៅស្រែមកហើយនេះនៅចាំចការម្នាក់ឯង ចឹងមិញខ្ញុំសុំត្រួតពិនិត្យត្រាក់ទ័រមិញបន្តិចបាទ ចាចាហ្នឹងហើយមើលទៅក្មួយ តែវិញការប្រើប្រាស់ស្រួលទេ ស្រួលដែរដែរព្រោះលឺតាតាវាអត់ពិបាកទេគាត់ថាថ្ងៃនេះតែពិតត្រូវយកត្រាក់ទ័រទៅភ្ជួរទៀតតែឮថាសេវាកម្មប្រាប់តាវាថាមកត្រួតពិនិត្យក៏ថ្ងៃនេះអត់បានទៅទៅតាវាទៅតែតែឯងត្រាក់ទ័រទុកនៅចកា តែបុកតែបន្តិចអូពូថែទាំបានល្អណាស់មកស្អាតហ្មងនេះ បាទ ស្អាតណាស់នេះលំរាល់ថ្ងៃអីណា ដឹងតែមិនទេក្មួយឯងតាវាទេអ្នកថែទាំហ៎ អីពោះទឹកអីគ្រប់គ្រាន់ទេពីណាអូពោះធុងទឹកបងទឹករបស់ខាងចាក់កំណត់ឲ្យប្រើ ចា គ្រប់សិនពូបន្តិចនេះចំនួនដែលក្រុមហ៊ុនកំណត់ឲ្យបាទនេះគឺគ្រប់ហើយបាទទឹកទឹកនេះក៏ស្អាតដែរគឺអត់មានទឹកមានអីទេគឺអូខេ អូនិយាយថាតាវាថែណាក្មួយអើយ តែតបានស្អាតណាស់តែនេះលាងទឹកស្អាតទៀត នឹកឃើញថាឃើញថាក្មួយមកហ្នឹងបានអត់យកត្រាក់ទ័រទៅណាទេនៅដាក់ចកាទៅសុខចិត្តទៅស្រែលីតែចប់ទៅតែតែឯងទេនោះហ៎ ចំពោះអឺត្រាក់ទ័រវិញខ្ញុំបានជួយឆែកគ្រប់នឹងគ្រប់ពិនិត្យតាមឯកសារហើយគឺថាវាត្រឹមត្រូវគ្រប់ចំណុចព្រោះការថែទាំរបស់ពូក៏បានល្អដែរអញ្ចឹងណាណា ចាចា បាទហើយចំពោះមានចំណងបន្ថែមនេះអាចឬក៏ទៅការសេវាកម្មអីអាចតាក់ទងទៅខាងសេវាកម្មគេបាន ចា បាទ ខ្ញុំជឿជាក់ទៅលើត្រាក់ទ័រគូបូតា